សួស្តីខ្ញុំឈ្មោះប៉ាសជាតាជានិស្សិតចំនួនទី5នៃផ្នែកប្រព័ន្ធផ្សព្វផ្សាយនិងសារគមនាគមន៍នៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញទីកន្លែងដែលខ្ញុំចូលចិត្តជាងគេនៅទីក្រុងភ្នំពេញគឺវិទ្យាល័យប្រសិទ្ធសវត្តវិទ្យាល័យប្រសិទ្ធសវត្តស្ថិតនៅតាមបណ្ដោយមហាវិថីព្រះនរោត្តមវិទ្យាល័យនេះគឺជាវិទ្យាល័យដំបូងបង្អស់នៅប្រទេសកម្ពុជា រយៈពេល3ឆ្នាំដែលខ្ញុំសិក្សានៅទីនេះខ្ញុំទទួលបានការអប់រំដ៏ល្អពីលោកគ្រូអ្នកគ្រូព្រមទាំងអនុស្សាវរីយ៍ជាច្រើនជាមួយមិត្តរួមថ្នាក់ទាំងអស់គ្នា ទោះបីជាខ្ញុំបានបញ្ចប់ការសិក្សានៅទីនេះជាច្រើនឆ្នាំក៏ដោយក៏ខ្ញុំនិងមិត្តភក្តិដទៃទៀតតែងតែចងចាំនូវអតីតកាលរបស់ពួកយើងនៅវិទ្យាល័យនេះជានិច្ច